យាយរួមក្នុង40ថ្ងៃនេះគឺការអប់រំខ្លួនឯងជាយ៉ាងពិសេសនឹងធ្វើឲ្យជីវិតរបស់ខ្លួនឯងកាន់តែមានជំនឿរឹងមាំមានចំណុច3ដែលត្រូវតែធ្វើនៅក្នុងរយៈពេល40ថ្ងៃនេះចំណុចទី1គឺការអធិដ្ឋានសម្រាប់យើងគ្រឿងបរិស័ទដែលនាំឲ្យយើងតេតងជាមួយព្រះជាម្ចាស់នោះឲ្យធ្វើយ៉ាងម៉េចដើម្បីជិតស្និទ្ធជាមួយព្រះអង្គរួមធ្វើដំណើរជាមួយព្រះអង្គនិងមានជីវិតរបស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់ខ្លួនយ៉ាងពិតប្រាកដចំណុចទី2គឺកិច្ចការរបស់ខ្លួនធ្វើចំពោះអ្នកដតីបង្ហាញធម៌មេត្តាករុណាសម្រាប់អ្នកដតីគឺកិច្ចការដែលយើងធ្វើចំពោះអ្នកដតីកិច្ចការនេះគឺកិច្ចការមួយដែលធ្វើឲ្យជីវិតរបស់យើងទៅជាមានចិត្តទូលំទូលាយនិងមើលឃើញទុក្ខពិបាករបស់អ្នកដតីដែរហើយកិច្ចការចុងក្រោយគឺកិច្ចការសម្រាប់ខ្លួនឯងដូច្នេះការតមដែលយើងនៅក្នុងព្រះគម្ពីរដែលមានសញ្ញាថាព្រះយេស៊ូវបានមានព្រះបន្ទូលថានេះណាតមមហាគុំប្រកាសឲ្យគេដឹងដោយសាររដូវ40ថ្ងៃនេះគឺរដូវមួយដែលយើងបន្ទាបខ្លួនឬក៏យើងធ្វើឲ្យខ្លួនយើងមានលក្ខណៈសាមញ្ញបំផុត